Beat the bass, no more tune now. Gainsbourg, go strong. Idol, I confident. Tại the moment, pressy. សូមស្វាគមន៍វគ្គ Beat the Team សប្តាហ៍ទី2ជាបន្តបេក្ខជនដ៏លេចធ្លោជាច្រើនរូបនេះកំពុងរងចាំយ៉ាងអន្ទះសាសម្រាប់ការ Beat ជាមួយគណៈកម្មការទាំង4រូបក្នុងវគ្គ Beat the Team ឡើងជាប់ដោយដេកដេកខ្លាបានអរគុណបងបានជូនពរឲ្យអ្នកទាំង4ជាប់ទៅវគ្គបន្តហើយឈៀគ្នាឡើងស៊ូស៊ូប្រិមិត្តទូរទស្សនិកជនការប្រៀបធៀបនៅតែបន្តមានដរាបណាការប្រកួតប្រជែងរបស់យើងនៅតែបន្តមានបេក្ខជនបៃកណារីជាច្រើនធីមចេញមកបិទគ្នាសម្រាប់វគ្គនេះពិតជាពិសេសមែនទែនធីមរបស់យើងហាក់ដូចជាមានបេក្ខជនបៃកណារីឆ្នើមជាច្រើនការបិទរវាងពីរធីមនៅក្នុងវគ្គបិទធីមរបស់យើងដែលមានបេក្ខជនឆ្នើមជាច្រើនដូចជាស្រីលាបរមីពិសីនិងវតីត្រូវបិទជាមួយគ្នាជាមួយមួយធីមទៀតដែលមានបេក្ខជនឆ្នើមរហូតដល់3រូបដែលមានដូចជាហៀងណាគីមនិងធីមធៀនការបិទនៅក្នុងពេលនេះប្រហែលជាផ្លៃភ្នែកសម្រាប់ប្រិមិត្តទូរទស្សនិកជនហើយក៏ជាផលវិបាកដ៏ធំធេងទៅកាន់គណៈកម្មការទាំង4រូបដូចគ្នាសូមបញ្ជាក់ថានៅក្នុងមួយធីមមានបេក្ខនារី4រូបត្រូវបិទគ្នាជាមួយនឹងមួយធីមទៀតដែលមានបេក្ខជនចំនួន3រូបនៅក្នុងពេលនេះសូមទស្សនិកជនទាំងអស់គ្នាទស្សនាការបង្ហាញសមត្ថភាពច្រៀងពីសំណាក់ធីមបេក្ខនារីដែលតម្រូវទៅលើស្រីលក្ខបរមីពិសីនិងវតីត្រូវឡើងមកមិត្តជាមួយគ្នាជាបន្តទៀតគឺតម្រូវទៅលើបៃខានារីលីស្រីលាក់បបងមិនស្រឡាញ់ទៅចាំបាច់អីធ្វើជាអនិនធ្វើបែបនេះចង់ឲ្យអូនឈួតចិនវងព្រោះជាពីស្គូស្រីលាក់ស្ថិតនៅក្នុងធីមជាមួយនឹងបៃខានារីស្រីច័ន្ទបរមីគេឈប់យកបងមែនទេអូនត្រូវអូនឲ្យបានត្រឹមតើស្ដាប់បងប្រផាសុំទោសបើសិនអូនលើកលែងតើគេអាចឲ្យបងត្រឡប់មកវិញក្បែរអូនដូចមុនទេត្រូវស្ថិតនៅក្នុងធីមតែមួយជាមួយនឹងបៃខានារីមួយរូបទៀតគឺបៃខានារីមានពិសីយារីក្នុងសោមិនបងគេជាអ្នកណាប្រាប់បានទេហេតុអ្វីស្នាយគេខ្ញុំចង់រៀនតាមចង់ធ្វើជាគេអាចជំនួសគេបានអត់ស្រីលក្ខបរមីនិងពិសីនឹងត្រូវស្ថិតនៅក្នុងធីមតែមួយជាមួយនឹងបៃខានារីមួយរូបទៀតគឺបៃខានារីសាមសសមបតីអូនមើលថាមកសមិនចំស្នាយមួយមិនទីថ្លៃកុំឲ្យវៃវៃចូលមកប្រត់ឡើងថ្លៃស្លួយហេឡូសុខសប្បាយអត់ហាក់ដូចជានិស័យបានធ្វើឲ្យក្រុមមុំទាំង4រូបនេះបានជួបគ្នាបានប្រឡងប្រជែងជាមួយគ្នាម្នាក់ម្នាក់ស្អាតហើយពូកែពូកែតែម្ដងសម្រាប់ចំណាប់អារម្មណ៍នាងខ្ញុំដែរគឺនាងខ្ញុំមានអារម្មណ៍ថារំភើបនិងសប្បាយចិត្តមែនទែនដោយសារតែចាច់គាត់បានរៀបចំឲ្យនាងខ្ញុំទាំង4នាក់បានជួបគ្នាហើយវាក៏ជាបទពិសោធន៍ថ្មីសម្រាប់ពួកខ្ញុំដែរសម្រាប់បទចម្រៀងដែលចាច់គាត់បានដាក់ឲ្យមកខាងនាងខ្ញុំទាំង4នាក់វារៀងពិបាកបន្តិចប៉ុន្តែវាមិនមែនជាឧបសគ្គអីសម្រាប់ពួកនាងខ្ញុំទាំង4នាក់ទេពេលដែលចាក់ស្ដាប់គឺធូរប៉ុន្តែនៅពេលដែលយើងមកហាត់ផ្ទាល់ខ្លួនឯងថាបទនេះពិបាកមែនទេពួកខ្ញុំនឹងព្យាយាមធ្វើឲ្យវាបំផុតអ្ហ៎អូខេលើកពុចចៃ
រាត្រីនេះពួកគាត់ទាំង4រូបត្រូវរួមគ្នាយកបេះដូងរបស់គណៈកម្មការដែលកិច្ចការនេះគឺមិនពិបាកពេកនោះពួកគេត្រូវសហការគ្នាត្រូវតែរួមដើម្បីឱកាសមាសកាន់វាថាជាតបណាក៏ខ្ញុំតែមកឲ្យបានព្រោះដោយសារតបាត់មួយមានពិបាកតែពួកខ្ញុំជាអតិសមហើយពួក4អាចធ្វើបានគឺធីមខ្ញុំប្រកាសបានចង់បានជ័យជំនះដូចគ្នាដែរប៉ុន្តែសម្រាប់ពួកខ្ញុំនៅតែខំប្រឹងនៅតែខំសុំតែឲ្យខ្ញុំធ្វើ
ជាយំជំពុនអូរស់មែនតើ400ជាច្បាស់400 400ជាហើយវ៉ាវមិញហ្នឹងសម្លេងរបស់អ្នកណានេះសម្លេងទូទេតែគ្រាន់តែមើលពីហ្នឹងគឺថាដូចមានអារម្មណ៍ថាខ្លាំងទាំងដងអូអាស្រីស្រីតែនិយាយអញ្ចឹងរហូតហ្នឹងចាឥឡូវសូមឲ្យឈរឲ្យត្រង់ងាយស្រួលស្ដាប់ខមមិនពីបងៗកម្មការចាលក្ខមីពិសីនិងវតីពពកបន្តដល់ណាខ្ញុំគម្រាមគាត់ហើយជំរាបតាមសុបុកតតោធូតាមផ្លូវអីចឹងអូចាបងបន្តែសម្រាប់ខ្ញុំគាត់ថាអត់ទុនផ្សាយតែអត់ទុនរឹងមកចាអញ្ចឹងអត់ខ្លាចទេអត់ចិត្តបងផត់ចាឯកជនមិនដាច់ពេលដែលឃើញធីមនារីបកស្រាយបាត់ចម្រៀងចាតថាចង់បធូរដៃដែរដោយសារតែយើងជាស្មោះតោះប្រណីឲ្យស្រីស្អាតហ្នឹងគាត់លេងអញ្ចឹងយើងចេញអស់ពីសមត្ថភាពអូឃើញបាទហ៎ធ្វើតាបងធ្វើឥឡូវលទ្ធផលយ៉ាងណាទេបកគោទូរទស្សន៍ជួយថាបតចែកសុវិយល់មិនដែរអាជីវិតទាំង4ជាដំបូងសូមសរសើរថ្ងៃនេះពិតជាស្អាតមែនទែនបងមើលអត់ចង់ស្គាល់ណាចាតុបតែងខ្លួនបានស្អាតស្អាតជាសារវីសាសូមកាត់តិចសរសើរឲ្យអត់មានទៅទាំង4ទៅទាំង4ទេណាចែកឲ្យចេះឲ្យហេតពួកបងអអមកច្រើនច្រើននេះឃើញមុខវីសាឯងចង់បុកពោះវីសាឆ្នាំនេះគ្រប់ទឹកហ្មងចាច់នំសំណាងក៏ចាច់អីគេនេះ6និង7អូនជាផ្កាយអូនជាផ្កាយអត់ទេចាច់ដល់ខ្ជូតដល់គួរឲ្យស្រឡាញ់ចាច់ដល់គួរស្រឡាញ់មើលវីសាទលាក់ខមមិនមើលទលាក់ខមមិនមកថ្ងៃនេះមិនត្រឹមតែស្អាតទេឈៀងក៏បានល្អដែរឃើញថាចៃកន្លែងគ្នាច្រៀងបានល្អអត់មានបន្លំចង្វាក់ទេប៉ុន្តែបើនិយាយពីបច្ចេកទេសច្រៀងនៅមានកម្រិតសម្រាប់បតីបតីជាងបាត់ជាងបាត់នេះអឺជាងត្រូវចង្វាក់ល្អអត់ស្ទើអត់ភ្លាវក៏ប៉ុន្តែសលេងបតីហាក់ដូចជាញិចអញ្ចឹងបងតទៅពិសីសម្រាប់ពិសីថ្ងៃនេះក៏ខ្ជូតែងខ្លួនស្អាតហើយសម្រាប់ការជាងបាត់ជាងបាត់នេះក៏ធ្វើបានល្អអត់មានផ្លត់អត់មានភ្លាវដូចគ្នាប៉ុន្តែសម្លេងនៅមានកម្រិតមួយហាក់បីដូចជាអស់ធម្មពលមួយវិញទៀតអឺកន្លែងដែលយើងត្រូវឡើងទៅលើនឹងហាក់ដូចជារៀងចាស់ហើយដូចទៀបសលេងមកស្ដាប់ទៅណាដូចវាអត់លះអត់ឆ្វាចដោយការជំនន់យើងជ្រៀងតឯងអានេះអីរបស់មើលឃើញហើយសម្រាប់បរមីក៏ដូចគ្នាថ្ងៃនេះមកទៅដូចអស់សុខអត់មានកម្លាំងដូចគ្នាសំឡេងវាហាក់បីដូចជាបាត់ធម៌ពលមួយយ៉ាងសម្រាប់យើងណាអរគុណប៉ុន្តែក៏ធ្វើបានល្អដូចគ្នាបើសម្រាប់សៃលាក់សៃលាក់ក៏ដូចគ្នាដែរហាក់បីដូចជាអារម្មណ៍មូលទេពេលដែលយើងជ្រៀងហាក់ដូចជាអារម្មណ៍យើងឆ្វេងស្ដាំឆ្វេងស្ដាំហើយភ្នែកក្លេក្លាប់ក្លេក្លាប់ចាំបត់ជំនៀងមកបត់នេះនៅពេលដែលកំសត់នៅពេលដែលសលឹងចំមុខលាក់គឺលែងកំសត់ហ្មងមានន័យថាដូចបែកអារម្មណ៍តាមណាហ្នឹងហើយអញ្ចឹងជារួមមកបងអូនទាំង4សហការគ្នាបានល្អគ្រាន់ថាសម្រាប់កម្លាំងសម្លេងទាំង4នេះគឺអាចនិយាយថាស្មារតីអត់មានអ្នកណាលើអ្នកណាទេវានៅមានកន្លែងផ្លត់កន្លែងភ្លាវនិងកន្លែងស្ទើច្រើនសម្រាប់បងណាចាអរគុណអូនអរគុណបងចាអរគុណបងសង្កេតឃើញថាការសហការគ្នាមិនសូវជាល្អខ្លាំងប៉ុន្មានទេដោយសារតែសមាជិករបស់យើងមានសមាជិកខ្លះទៅគាត់ច្រៀងរៀងផ្លត់ប៉ុន្តែបងសូមសរសើរទាំង4ដែលអាចបោះស្រាយបោះចំណងបាត់ហ្នឹងបានយ៉ាងរលូនដល់ຕ້ອງមកចាប់ប៉ុន្តែបើសួរថាចេះឲ្យព្រោះឲ្យលក្ខណៈថាឆ្ងាញ់អត់អត់តន់សូវមានកន្លែងឆ្ងាញ់ទេចាសម្រាប់តៃពេលដែលយើងច្រៀងហ្នឹងយើងញិចសលេងមែនគេថាយើងអត់លាត់អត់លះពេលច្រៀងមិនចាំបិទមាត់ចិត្តពេកគេហ្នឹងហាហាអារៀងអស់អស់មកអាសលេងរបស់យើងក៏មកតាមហ្នឹងដែរឧទាហរណ៍ដូចជាបងក៏ដែរបើសិនជាបងរៀងបិទមាត់នៅស្គៀមវានៅលឺដូចតាមហ្នឹងបើសិនជាបងហាទៅក៏វាលឺលះតាមហ្នឹងដែរបន្តមកពិសីបងចាប់បានកន្លែងផ្្លាត់ពេលដែលយើងព្រឹងស្រែកឡើងទៅលើពេកទៅផ្្លាត់ឆ
្វាច់តែម្ដងកន្លែងហ្នឹងណាអូខេឥឡូវបងតមកដល់សីមីទឹកដមសម្លេងរបស់យើងវាប្រូហើយគាត់តែគេហៅថាអារម្មណ៍ដែលយើងដាក់អត់តន់ដល់ទៅវាធ្វើឲ្យស្ដាប់ទៅដូចស្ទើអូនយូរទៅតៃពិសីហ្នឹងមីហ្នឹងគឺអារម្មណ៍ដូចគ្នាដូចអត់មានលឹកខ្វះគ្នាទេចំណុចខ្សោយហើយចំណុចល្អក៏ដូចបងនិយាយមិនអញ្ចឹងចាត្រឡប់មកសីលៈចាអរគុណចាលក្ខក៏ដូចគ្នាដែរលក្ខអារម្មណ៍អត់ដឹងនឹងខ្លួនទេផិតភ័យផិតភ័យចាហើយចាំមើលស្រង់ថាដល់វគ្គញោមខ្ញុំអាងឲ្យលើកអញ្ចឹងណាហើយកន្លែងដែលយើងស្រែកលើលើហ្នឹងរៀងប្រឹងបន្តិចបើសិនជាយើងកុំសូវប្រឹងអាហ្នឹងអាចនឹងល្អជាងនឹងសម្រាប់បងមានតែប៉ុណ្្នឹងទេអរគុណច្រើនអរគុណបងចាអរគុណខ្ញុំអរគុណច្រើនខ្ញុំសូមចាប់ដើមពីតៃចាតៃឃើញថាការច្រៀងក៏បើសិនជាអណៃតាំងចិត្តហ្មងអត់បញ្ហាចោតទេតែបើបងឯងគិតច្រើនពេករហូតដល់ការព្យាសម្លេងនេះព្យាពីចំបោះមកវិញតែពេលអញព្យាពីចំបោះមកវិញទៅវាទៅជាអត់លឺសូជាមួយនឹងប្រូចម្រៀងប្រមាណទេអានេះចំណុចដែលអត់ស្អត់ស្អីល្អណាអូខេបន្ទាប់មកបរមីអូខេបរមីក៏ពិតសម្លេងម្នាក់ក៏អត់ជាអ្នកជាមានបញ្ហាអីដែរចាប់ដើមពីដំបូងមកឃើញថាគ្រាន់បើរៀងល្អតែដល់ពេលចាប់ដើមចេញពីវាក់កណ្ដាលមកវិញធ្លាក់កម្លាំងយកតែម្ដងប៉ុន្តែសួរថាសម្លេងព្រោះអត់ព្រោះអាចទទួលយកបានរហូតមកដល់ញឹមតទៅពិសីអូខេពិសីការប៉ិតការចាប់ដើមមកអនឡាញនេះបងនិយាយចឹងបងមើលទៅបងគិតថាអនឡាញផាជាអាចនឹងខ្លាហានជាងគេមើលទៅណាគាត់តែតាមមើលពីដំបូងចាប់ដើមជ្រៀងមកដូចជាអត់អីទេដល់ពេលចូលដល់កន្លែងនោះភ្លាត់ហើយសុំភ្លាវថែមមកបន្តិចទៀតនៅក្នុងនោះដូចគ្នាដែរអត់ជាបញ្ហាចោតអីច្រើនទេតទៅតិលៈចាការប៉ិតនៅវគ្គមានតែចាច់គឺល្អខ្លាំងមែនតើប៉ុន្តែដល់ចូលរបត់នេះការប្រើប្រាស់ color សម្លេងនិងស្រេចហ្នឹងគឺអត់ត្រូវជាមួយបត់ទេបត់ហ្នឹងតែប៉ុតបើសួរថាវាមិនបត់ហ្នឹងរបៀបมันទៀមទាស្រេចរបៀបដូចចង់ចូលរកពេកទេវាព្យាយាមឲ្យ smooth ទៅជាមួយគ្នាតែយើងមិនរៀងដាច់ប៉ុន្តែបើសម្លេងបងស្រឡាញ់ការចំនួនមានតែចាច់អាហ្នឹងព្រោះចឹងអរគុណច្រើនអរគុណបងសម្រាប់បងទាំង4នាក់សុទ្ធសឹងតែជាបេក្ខជនដែលឆ្នើមនៅក្នុងកម្មវិធី Beat the Best នៅក្នុងវគ្គ Beat the Chat ទៅបាត់ឈានមកដល់វគ្គនេះបានម្នាក់សុទ្ធតែមានសម្លេងល្អមាន color សម្លេងប្រហាក់ប្រហែលគ្នាគេថា color ដូចគ្នាហ្មងទៅពួកបងទាំង4អ្នកសម្រាប់ចិត្តចាប់អ្នកទាំង4ជាក្រុមហើយដាក់វិញ្ញាសាមកបាត់នេះដែលមាន version ស្រីនិង version ប្រុសទៅដល់បេក្ខជននៅបេក្ខនារីទាំង4រូបសម្រាប់អ្នកទាំង4សួរថាមានសម្លេងល្អអត់មានសម្លេងល្អតែតទៅពេលដែលយើងមកចាប់ផ្ដើមចាប់ជាក្រុមដល់ទៅ4អ្នកបែបនេះមួយទៀតគឺបងឃើញថាការចាប់ជាក្រុមរបស់ប្អូនកលែងចែកគ្នាច្រៀងហ្នឹងគឺដូចអញ្ញាអញ្ញៃខ្លាំងមែនតើហ្មងកលែងខ្លះក៏ចេះតែលោទៅចេះតែចូលទៅចេះតែជន់គ្នាទៅអត់ចែកគ្នាឲ្យច្បាស់សោះកលែងហ្នឹងហើយចាប់ពីរ៉ាហ្វ្រាំងទៅអ្នកទាំង4ចាប់ផ្ដើមជួចបល់មែនតើហើយសម្រាប់ការយល់ឃើញរបស់បងក្នុងចំណោមអ្នកទាំង4មានតែ2អ្នកធ្វើបានល្អ2អ្នកទៀតគឺលេចចេញនៅកំហុសនៅក្នុងបទជំនាញមួយបទនេះអរគុណជូនពរឲ្យសំឡេងល្អក្នុងជប់នេះអរគុណចាអរគុណច្រើនតាមពិតទៅនេះខ្ញុំជឿថាទស្សនិកជនដែលកំពុងទស្សនាតាមគេហដ្ឋានគាត់កំពុងតែមានអារម្មណ៍តានតឹងដូចគ្នាដែរបទចម្រៀងត្រឹមតែ3នាទីជាងចាឃើញថាបៃខណារីរបស់យើងទាំង4នាក់ព្យាយាមហើយព្យាយាមទៀតហើយទទួលបានខមមិនការមើលឃើញ2នាក់អាជីពតែម្ដងចាអញ្ចឹងលទ្ធផលយ៉ាងណានោះក៏ជូនពរឲ្យអ្នកទាំងអស់គ្នាសំណាងល្អណាចាអរគុណច្រើនអរគុណសម្រាប់ការព្យាយាមមួយនេះបាទសូមជូនសម្រាប់អរគុណសិនBeat the best number 2 now Gainsbourg who's strong idol I confident តែទឹកខ្មុំ Pressy